អាសនៈថ្មីហើយហើយលបងចាក់អ្នកសម្អាតផ្ទះអ្នកសិតស្អាងអ្នកដោះលាងសម្អាតជំនេញមកខាងដោះលាងអាសនៈថ្មីមានព្រះអង្គថ្មកែវមួយព្រះអង្គហើយនឹងព្រះអង្គស្ពាន់មកព្រះអង្គនឹងព្រះអង្គព្រះអង្គអីចាយ៉ាព្រះអង្គថ្មអីគេនឹងហៅថ្មអីនេះព្រះអង្គស្ពាន់នេះព្រះអង្គកាយផងកាយនេះឡើងថ្មអីគេហៅថ្មអីផងដាក់មិនទេអត់ជូតទេព្រះអង្គកណ្ដាលមានតែបានជូតទេណាសាច់ប្រឡាក់ជូតឲ្យអស់ធូលីអស់ដីខ្លាចប្រឡាក់ទៅវិញអត់ឡើយណាហ្នឹងគេហៅថ្មអីទេនេះផ្លេចបាត់ហើយមិនថ្មកែវទេថ្មអីទេនេះថ្មនេះស្តៀងថ្មនេះកណារើស្តៀងគ្នាដូចនេះមកនេះថ្មនេះចាក់នេះថ្មនេះស្តៀងគ្នាស្រួយណាថ្មហ្នឹងហើយថ្មអីទៅផ្លេចបាត់ហើយនេះសារ៉ាត់ញោមសារ៉ាត់អូពិតជាស្អាតមែនអូយពិតជាស្អាតណាស់ទេកាន់ចេញទៅណាកាន់តាំងពីកណាបួសនេះនឹងមកលេងស្រុកកំណើតក្នុងព្រៃទេញោមស្រុកថ្មនឹងនៅក្នុងព្រៃតែម្ដងអត់មានវាលខ្នល់អីទេនៅក្នុងព្រៃក្នុងទឹកដីស្រុកផុសភូមិនៅក្នុងភូមិថ្នល់កែងភូមិថ្នល់កែងឃុំក្បាលទឹកស្រុកផុស